ថ្ងៃខែឆ្នាំកំណត់របស់លីតាជាថ្ងៃខែឆ្នាំដែលកម្ររកបានណាបើសិនជាយកមកធ្វើពិធីអំណាចរបស់អញនឹងកាន់តែខ្លាំងឡើងជាងគេ តែលោកគ្រូបងលីតាជាមនុស្សមិនមែនសត្វធាតុទេ បាត់មាត់បើឯងមិននិយាយក៏គ្មានពីណាគេថៃកោដែរ ខ្ញុំចង់លីតាលីតាជាប្រពន្ធរបស់ខ្ញុំដាច់ខាតមិនប្រកែកបានទេ បងត្រូវផឹកណាបងណា ខ្ញុំប្រាប់ហើយថាចង់ផឹកទេតែចង់សឹកខ្មែរមែន អូនឲ្យផឹកបងត្រូវតែផឹកហាមប្រកែក បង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  បងឯងជាមនុស្សស្រីរបស់ស្រីខ្លាំងជាងគេបងក៏ណៃខ្លាំង ទីផត់ណាបងដឹងខ្លួនវិញហើយបងដូចដើមវិញហើយអូននឹកនឹងខ្លាំងណាស់ប្តីសម្លាញ់ចិត្តអូន តែភ្នែកនឹងខ្យល់ដង្ហើមមិនជាហេងតែជាធើងដែរ ងាកក្រោយឆាប់ទៅសម្រាប់អាបាចោលកាក់ពី បាយធ្វើមិនទេពូបានទេកុំផ្ដាច់គាត់មិនជាហេងមិនជាវិញ្ញាណរបស់ហេងធ្វើបានទេខោ ពូអត់អីណាយពូ អត់អីហេងឥឡូវឥឡូវជាហេងហេងថាជាអាចងគេហើយ ពីថ្ងៃនេះទៅគ្រប់គ្នានឹងមើលឃើញតែអាហេងជាអ្នកប្រព្រឹត្តតែគ្មានពីណាដឹងពីក្បាលម៉ាស៊ីននៅខាងក្រោយខ្នងវា ហតដកជប៉ុនឡាគីមាន5រសជាតិរសជាតិពោតរសជាតិហតផតរសជាតិត្រីហិលនិងពីររសជាតិដែលទើបនឹងចេញថ្មីគឺរសជាតិហិលនិងរសជាតិមាន់ភ្លើងហតដកជប៉ុនឡាគីឆ្ងាញ់ឈ្ងុយមានជាតិហតដកជប៉ុនឡាគីមានជាតិសាច់ច្រើនជាង85%ហតដកជប៉ុនឡាគីជាអាហារសម្រន់ដែលគួរមានក្នុងផ្ទះញ៉ាំលេងក៏បានញ៉ាំជាមួយមីក៏បានដាក់ក្នុងស៊ុបកាន់តែជាតិហតដកជប៉ុនឡាគីឈ្ងុយឆ្ងាញ់មានជាតិអាចរកទិញបាននៅគ្រប់ទីផ្សារឬតូបចាប់ហួយដែលនៅក្បែរផ្ទះលោកអ្នកទំនាក់ទំនងសម្រាប់យកលក់បន្តទូទាំង25ខេត្តក្រុងតាមរយៈលេខទូរស័ព្ទ លោកគ្រូខ្ញុំដឹងថាលោកគ្រូចង់ជួយខ្ញុំតែខ្ញុំដើរមកដល់ផ្លូវនេះស្ទើរឡប់ស្ទើរឈួតក៏ព្រោះតែផ្លូវអាគមផ្លូវងងឹតហ្នឹងខ្ញុំអត់ចង់ដើរនៅក្នុងរឿងហ្នឹងទេខ្ញុំចង់ធ្វើជាមនុស្សធម្មតាទោះឈឺចាប់ប៉ុណ្ណាក៏ខ្ញុំសុខចិត្តទ្រាំដែរ នាងឯងគិតថាមនុស្សធម្មតាអាចរស់នៅដោយគ្មានការឈឺចាប់បានមែនមើលជីវិតនាងឯងរាល់ថ្ងៃមើលតើសល់អីខ្លះប្តីកូនម្ដាយក្តីស្រឡាញ់គ្រប់បែបយ៉ាងត្រូវបានបាត់បង់អស់ហើយនាងឯងបន្តទ្រាំឈឺចាប់ដល់ពេលណាទៀត ទោះជាយ៉ាងណាក៏ខ្ញុំមិនចង់ខ្លាចជាមនុស្សអាក្រក់ដើរនៅក្នុងផ្លូវងងឹតដែរខ្ញុំធ្លាប់និយាយថាខ្ញុំមិនចង់ដើរនៅក្នុងផ្លូវក្នុងទេតែផ្លូវក្នុងហ្នឹងឯងធ្វើឲ្យជីវិតខ្ញុំមកដល់បែបនេះលោកគ្រូឈប់ហើយណាឈប់តាមខ្ញុំទៀតណា តែគ្រូមានបានតាមណាគ្រូអត់ដែលតាមពីណាគេទេតែមានតែមនុស្សដែលអស់សង្ឃឹមក្នុងជីវិតដើរដល់ផ្លូវតច្រកហើយចង់បញ្ចប់ជីវិតដូចនាងឯងនេះដែលមករកគ្រូដោយឯងឯង ប្រហែលជាលោកគ្រូនិយាយត្រូវដែលថាខ្ញុំមករកលោកគ្រូតែមិនមែនថ្ងៃហ្នឹងទេហើយក៏គ្មានថ្ងៃដែលខ្ញុំមករកលោកគ្រូដែរព្រោះខ្ញុំស្អប់អាគមដែលបំផ្លាញអ្នកដទៃហ៎ លោកគ្រូមិនអី ថ្ងៃខែឆ្នាំកំណត់របស់លីតាជាថ្ងៃខែឆ្នាំដែលកម្ររកបានណាបើសិនជាយកមកធ្វើពិធីអំណាចរបស់អញនឹងកាន់តែខ្លាំងឡើងជាមិនខានទេ តែលោកគ្រូបងលីតាជាមនុស្សមិនមែនសត្វធាតុទេ បាត់មាត់ឯងកុំតាំងខ្លួនជាមនុស្សល្អទាំងដែលឯងជាកូនសិស្សអញសោះ អត់ទេលោកគ្រូខ្ញុំខ្ញុំគ្រាន់តែអាណិតគាត់ដោយសារតែគាត់រងទុក្ខវេទនាមកច្រើនហើយអញ្ចឹងយើងកុំទាញគាត់ចូលរឿងហ្នឹងអីណា ហើយអានលីតាហើយស្លាញ់លីតាមែន អត់អត់អីលោកគ្រូខ្ញុំអត់បានស្រឡាញ់គាត់ទេតែគ្រាន់តែខ្ញុំអត់ចង់ឲ្យមនុស្សគ្មានទោសមកត្រូវយើងបំផ្លាញច្រើនអ្នកអញ្ចឹងលោកគ្រូគាត់ឈឺចាប់គ្រប់គ្រាន់ហើយ អាខឹមហែងភ្លេចហើយមែនថាហែងជាកូនសិស្សណាស់ណាហែងជាកូនសិស្សអញអញ្ចឹងហើយអញចង់បានស្អីហែងទៅបំពេញបំណងអញអត់មានមកត្រូវគាត់ចិត្តត្រូវអញ្ចឹងទេហែងត្រូវចាំណា តែការបំពេញបំណងរបស់លោកគ្រូខ្លះវាប៉ះពាល់ដល់មនុស្សណាលោកគ្រូលោកគ្រូខ្ញុំចង់ឲ្យលោកគ្រូដឹងខុសដឹងត្រូវខ្ញុំមិនចង់ឃើញលោកគ្រូបែបហ្នឹងទេលោកគ្រូឈប់ណា បើហែងមិននិយាយក៏គ្មានពីណាគេថាឯកោដែរហែងជាសិស្សអញមកច្រើនឆ្នាំហើយជាចំណិតរបស់អញជាងគេតែមិនគួរណាឲ្យប្រើភាសាថោកទីបែបហ្នឹងទេហើយត្រូវចាំណារបស់ខ្លះបើយើងទៅដើរបានមកងាយងាយវាអត់ថិតទេតែបើសិនជាវាមកដោយឯងឯងវាគឺមានតម្លៃខ្លាំងបំផុត ចុះបើថ្ងៃនោះគេមកមែនលោកគ្រូជួយបងលីតាឬក៏គ្រាន់តែប្រើគាត់ ហែងចេះសួរសំណួរច្រើនបែបហ្នឹងមកពីពេលណាអាឃីមហ៎ហើយត្រូវចាំណាគ្មានពីណាគេជួយមនុស្សដោយមិនមានសំណងមិនមានប្រយោជន៍ត្រឡប់មកវិញទេពេលវេលាជាអ្នកចាត់ចែងរឿងទាំងអស់ហ្នឹងថ្ងៃដែលវាត្រឡប់មកវិញក៏ជាថ្ងៃដែលវាគ្មានថ្ងៃដកថយទៅវិញដែរ បងហ្វុងបងហ្វុងនឹងខ្លួនឯមែនបងហ្វុងអូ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  បងតា ការស្អីហ្នឹងមិនចូលខ្ញុំនេះមកដល់ពេលនេះហើយមិនតបោះចោលទង្វើរកចិត្តហ្នឹងទេមែនហើយចង់បានស្អីពីខ្ញុំខ្ញុំពីស្អីឲ្យដល់ខ្ញុំមក អូនចង់បានបងចង់បានបេះដូងបងត្រឡប់មកវិញចង់បានពេលវេលាឲ្យដូចកាលមុនមកវិញពេលក្រោកពីគេងឃើញមុខអូនមុនគេហើយបងថើបអូនហើយថ្នាក់ថ្នមអូនអូនចង់បានពេលវេលានឹងមកវិញអូនស្រឡាញ់បងខ្លាំងណាស់បងបង កុំកុំកុំស្លាញ់ខ្ញុំខ្ញុំសុំបងពួកតែក្តីស្លាញ់បងម៉ែនេះឲ្យខ្ញុំខ្លាចជាមនុស្សឈួតបានណាដល់ឡើយខ្ញុំខ្ញុំសុំបងណា កុំស្រីដាក់អូនចង់មើលគ្រាន់តែប្រាប់អូនមួយម៉ាត់មកថាស្រឡាញ់អូនអូនបងស្រឡាញ់អូនដែលអូនស្រឡាញ់បងដែរមែនអត់បងហ្វង ខ្ញុំខ្ញុំសាលីតាលីតាជាប្រពន្ធរបស់ខ្ញុំដាច់ខាតមិនប្រកាច់បានទេ តែលីតា ជាបងប្អូនបកកើតផបងណាបងចាំនៅក្នុងខួរក្បាលបងផងថាអូននេះអត់ចង់ធ្វើបាបបងទេតែបងចេះតែបខំអូនឲ្យដើរផ្លូវមួយហ្នឹងអូនណាឈឺចាប់ខ្លាំងណាស់បងដឹងអត់ថាអូនឈឺចាប់ខ្លាំងបំផុតបាយលើ បាទបើឈឺចាប់បើសិនជាស្រឡាញ់ខ្ញុំពិតមែនណាដោះលែងខ្ញុំណាខ្ញុំសុំបងឲ្យខ្ញុំទៅលីតាវិញណា កុំហៅឈ្មោះវាពេលនេះហ่ะមានតែបងហើយនឹងអូនទេគ្មានលីតាហើយក៏គ្មានស្រីណា នៅក្បែរបងក្រៅពីអូនបានទេអូនបាត់បងប៉ាបងហើយអូនមិនអាចបាត់បងបងបានទៀតទេបងបងយើងនឹងរួមរួមមួយគ្នារហូតដល់ថ្ងៃស្លាប់អូខេអូនបានអូនអូមែនហើយបងប្រហែលជាស្រេកទឹកខ្លាំងហើយមែនអត់ចាំអូនជើទឹកឲ្យបងណាចាំអូនតិចណាលឺអត់ បងបងផឹកទឹកនេះណាបងស្រេកទឹកឲ្យមែនអត់ ទឹកទឹកទឹកស្អីគេណាយកផឹក ហើយផឹកណាបងណាដើម្បីស្នេហាយើង បងត្រូវផឹកណាបងណា ខ្ញុំប្រាប់ហើយថាចង់ផឹកទេអត់ចេះសឹកខ្មែរមែន អូនឲ្យផឹកបងត្រូវតែផឹកហាមកែទោះបីមិនចង់ផឹកក៏ត្រូវតែផឹកដែរផឹកទៅផឹកផឹកណាបងណាផឹក យកឈួតអីយកឈួតមែនតើនេះយកខ្លាចជាមនុស្សរកចិត្តអី រោគចិត្តក៏ដោយឈួតក៏ដោយអើយតែបងស្រឡាញ់អូនដូចដើមអូនធ្វើអីក៏ព្រមដែរតិចទៀតណាបងឃើញអូនស្អាតហើយស្រឡាញ់អូនដូចមុនហើយកាន់តែខ្លាំងជាងមុនទៀតត្រូវអត់ត្រូវហើយបងហ្វង នេះបងហ្វងបងហ្វងបងហ្វង អូនអូនលេង បងហ្វងបងនឹកខ្លួនដែរមែនអូនអូនមិនមែនលឺសពឯមែនអត់បងបងហ្វងបងនឹកខ្លួនដែរមែនអូយអូនអូនលឺសពមែនមែនមែនលឺសពឯមែនអត់បងបងបងស្គាល់អូនអត់អូនអូនពីណាគេបងហ្វង អូនលេងអូនឯងសួរបងអីចឹងបងចាំអូនឯងបានតាអូនឯងជាមនុស្សស្រីដែលបងស្រឡាញ់ស្រឡាញ់ខ្លាំងជាងគេបងអូនឯងខ្លាំងណាស់លេង បងហ្វងទីមផុតណាបងនឹកខ្លួនវិញហើយបងដូចដើមវិញហើយអូននឹកបងខ្លាំងណាស់ប្តីសម្លាញ់ចិត្តអូន ត្រឡប់មកដូចដើមអីគេលេងអូនឯងនិយាយអីចឹងតែបងមានអារម្មណ៍ថាបងឈឺពេញខ្លួនមិនហ្នឹងឈឺក្បាលឈឺអីហើយមិនអូនឯងចង់មកចឹងលេងអូនឯងអត់ស្រឡាញ់បងអីមែនបើអូនឯងចង់បងចឹង អូអូ អូចាំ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 អូនស្រែកឲ្យអូនអូនស្រឡាញ់ប្តីតាអូយអូនអូនស្រឡាញ់ប្តីខ្លាំងណាស់ មកអអូន ថាឡៃខ្ញុំបោកយើងព្រោះតែខ្ញុំមិនចង់នៅក្នុងនេះតទៀតទេយើងគិតថាកូនរបស់យើងនេះអាចបដូរចិត្តខ្ញុំបានយកច្រឡំហើយកុំចោលមកបើទោះបីជាយើងអាចចងដៃចងជើងខ្ញុំបានតែចងចិត្តចងបេះដូងខ្ញុំអត់បានទេចិត្តរបស់ខ្ញុំមានតែលីតាមអ្នកគប់ហើយទោះបីជាយើងដាក់គុំស្នេហ៍ខ្ញុំ1000ដងទៀតក៏វាមិនអាចទៅរួចដែរព្រោះមនុស្សដែលខ្ញុំស្រឡាញ់គឺលីតាមិនយើងទេកុំចោលមក បងហ្វឹងបងហ្វឹង ជួយបង បងហ្វឹងបាយមានរឿងអីមិនកាត់អី អាជាតិសូយ៉ាជួយបងផងបងភ័យ ហេបាយបាយបាយមានរឿងអីហើយមិនដៃបាយជាប់ចំណងចឹងបងហ្វឹងបាយមានឃើញបងលីតានៅណាអត់បងលីតាបាត់ខ្លួនហើយបាយជាប់ចំណងចឹងនេះមិនអីមិនហ្នឹង គឺហ្នឹងបងឯងក៏តខ្វល់សំខាន់ពួកឯងជួយបងសិនគឺថាម៉ែគាត់អឺអឺ ម៉ែម៉ែធ្វើអីហ្នឹង អូមានធ្វើអីពូកំពុងតែគិតពីផ្លូវដែលគួរដើរបន្តហ្នឹងហើយស្នៃមានការអី មានការអីពូខ្ញុំមករកទិញអីហូបហ្នឹងណាហើយកន្លែងពួកឯងមានអីហូបថ្មីហើយប្លែកអត់ហ្នឹងខ្ញុំលេចហេវដល់ហើយនេះតែដឹងតែហេវអីដឹងតែហេវហើយចង់ហូបតែមិនដឹងតែហេវអីហ៎ពូ អូឥឡូវចាំមើលចាំហូបហត់ដកជប៉ុនឡាក់គីនេះសាកលោមើលពូមួយរយៈហ្នឹងពូលក់អាហ្នឹងដាច់ខ្លាំងណាចាំផ្លែនេះហត់ដកជប៉ុនឡាក់គីស្នៃហូបសាកលោមើលហត់ដកជប៉ុនឡាក់គីហ្នឹងគេមាន5រសជាតិមានរសជាតិពោតរសជាតិហត់ថតរសជាតិត្រីហឹរហើយមាន2រសជាតិទៀតគេទៅបញ្ចេញហ្នឹងរសជាតិមាន់ភ្លើងនិងរសជាតិហឹរដូចស្នៃឯងចូលចិត្តហឹរហឹរចឹងសាកហូបអាហ្នឹងអាមាន់ភ្លើងហ្នឹងត្រូវហ្មង អត់ដកជប៉ុនឡាគីតំណងណាណា ហឹមហល់មែនតើពូសាក់សាំនឹងឈ្មោះមាន់ភ្លើងមែននេះហល់ហើយទៅហល់មានជាតិហ្នឹងមិនមែនហល់កាហាយកាហល់ទេណាពូជាតិហ្មងពូ ហត់ដកជប៉ុនឡាក់គីទាំង5រសជាតិហ្នឹងឆ្ងាញ់ទាំង5រសជាតិហ្នឹងហើយស្អីដែលសំខាន់ណាគឺវាមានជាតិសាច់ដល់ទៅ85%ដែលវាធ្វើឲ្យសាច់ហត់ដកហ្នឹងមានភាពណែនល្អហើយសម្បូរប្រូតេអ៊ីនខ្ពស់ណាហើយកាន់តែពិសេសបើសិនជាយើងដាក់វាហូបជាមួយមីជាមួយទឹកស៊ុបមួយអីហ្នឹងគឺកាន់តែល្អទៀតតែបើដាក់ជាមួយសាន់វិចទៀតរសជាតិកាន់តែឆ្ងាញ់ ឆ្ងាញ់មែនតើពូនិយាយលេងសាច់អីចាំដាក់ខ្ញុំគ្រប់រសជាតិមកពូព្រោះរបស់ឆ្ងាញ់ចឹងណាខ្ញុំដឹងទៅហូបច្រើនហើយតែពូអារបស់ចឹងហូបច្រើនប៉ះពាល់សុខភាពណាអី អូយមិនបាច់ភ័យទេគ្រប់ផលិតផលរបស់ក្រុមហ៊ុនឡាក់គីគេផលិតឡើងស្របតាមស្តង់ដារអន្តរជាតិមានគុណភាពខ្ពស់មានអនាម័យហើយផ្ដល់សុវត្ថិភាពដល់អ្នកញ៉ាំហើយមួយវិញទៀតណារបស់បើមិនល្អពូមិនយកមិនលក់ទេដឹងចរិតពូស្រាប់ហើយមិនចេះតែចង់បានតែលុយឯណាហើយ ចុំបងហែងតពូខ្ញុំមកតែឃើញគាត់ហើយដឹងតែសំណោះហ្មងនេះ ហែងត្រូវស្ដាប់អញពេលនេះហែងគឺជាបរិវាររបស់អញអញបើជាឲ្យធ្វើអីត្រូវធ្វើតាមអញឆាប់ទៅសម្លាប់អាវ៉ាចោលងាកក្រោយ ចៅភ្នែកនឹងខ្យល់នឹងហើមមិនមែនជាហេងតែជាធ្វើងឹត កាត់វា បងហែងបងចាំមិញហ្នឹងពូវ៉ាគាត់គាត់កាត់អីហ្នឹងធ្វើមិនទេពូពូ បាទនេះកុំបាក់គាត់នេះមិនជាហេងមិនជាវិញ្ញាណរបស់ហេងខ្ញុំទៅបានគេប្រកោនេះតើគាត់ឡើងនេះអូយតើគាត់ឡើង ឈប់កាប់ហើយរត់ ពូវ៉ាអត់អីណៃពូ អត់អីហេងឥឡូវឥឡូវជាហេងវិញ្ញាណរបស់ហេងត្រូវបានគេគ្រប់គ្រងហើយហេងខ្លះជាអាយ៉ងគេហើយ ពូបានន័យថាម៉េច បានន័យថាហេងអាចធ្វើគ្រប់យ៉ាងតាមការបង្គាប់បញ្ជារបស់គេពួកហេងឥឡូវខ្លះជាបរិវាររបស់គេហើយអញ្ចឹងហើយយើងត្រូវរកវិធីដើម្បីបញ្ឈប់ជីវិតតាន់បើមិនអញ្ចឹងទេគ្រោះថ្នាក់ដល់មនុស្សគ្រប់គ្នាពីព្រោះដោយសារតែអ្នកធ្វើហ្នឹងគឺលាក់ខ្លួននៅពីក្រោយហើយហេងជាអ្នកចេញមុខជំនួសអញ្ចឹងហើយត្រូវធ្វើយ៉ាងម៉េចព្យាយាមចាប់ហេងឲ្យជាប់ដើម្បីដោះស្រាយរឿង ចុះយើងត្រូវធ្វើមិនទេពូខ្ញុំខ្ញុំភ័យហ្នឹងនេះ ត្រូវប្រាប់គេគ្រប់គ្នាបើឃើញហេងបើគិតបានត្រូវតែគិតជៀសវាងកុំជាស្ដីកុំករឿងបើមិនចឹងទេប្រកាសជាគ្រោះថ្នាក់ខានទេ ហើយបើសិនជាមានគ្នាច្រើនត្រូវគាត់ចាក់គ្នាបានហើយឆាប់ប្រាប់ពូ លោកគ្រូជោគជ័យហ្នឹងមែន ជោគជ័យលើសពីការរំពឹងទុកនេះហើយជាស្អីដែលអញចង់បានអាហេងវាស្ដាប់បង្កប់អញបានល្អហ៎ពីថ្ងៃនេះទៅគ្រប់គ្នានឹងមើលឃើញតែអាហេងជាអ្នកប្រព្រឹត្តតែគ្មានពីណាដឹងពីក្បាលម៉ាស៊ីននៅខាងក្រោយខ្នងវាទេ ទីបំផុតយើងលេខបែកគ្នាហើយ ឃើញអស់ហើយមែនបើឃើញអស់ហើយណាធ្វើមិនដឹងមិនលឺខ្លះហើយ ម៉ែបងផងគាត់ស្លាប់ហើយហើយមិនបានម៉ែយកគាត់ទៅលើអញ្ចឹងម៉ែមិនផងគាត់ទៅពេទ្យអីខ្ញុំមិនចង់ឲ្យឯងធ្វើខុសអញ្ចឹងទៀតទេណាខ្ញុំទៅជួយបងផងយកទៅពេទ្យហើយ អាណាហ៊ានជួយហ្វុងណាមានន័យថាក្បាត់នឹងអញហីបើមិនលាក់ទេអញមិនຕົកទេបីពួកនឹងឯងជាកូនជាក្មួយអញត្រូវទៅនៅខាងអញតែហ៊ានបែកការពួកនឹងឯងនោះគឺជាអ្នកទទួលខុសត្រូវ តែម៉ែម៉ែធ្វើខុសកាន់តែធ្ងន់ណាស់ណាម៉ែប្រមូលមិនអញ្ចឹងហ៎មិនឲ្យម៉ែដល់ថ្នាក់ហ្នឹងអីអីឈប់ណាអីទម្លាក់រឿងទាំងអស់ហ្នឹងចោលណាអីកុំឲ្យគំនុំនឹងតណ្ហាបំផ្លាញជីវិតអីអីនឹងមានឱកាសចាប់ដើមជីវិតថ្មីជាច្រើនណាអី ជីវិតថ្មីពួកនឹងឯងនៅក្មេងកុំមកបង្រៀនរឿងជីវិតជាមួយអញពួកនឹងឯងមិនមែនជាអញមិនដឹងការជិះចាប់អញប៉ុណ្ណាបើចង់សុខសប្បាយទាំងអស់គ្នាធ្វើមិនដឹងមិនលឺបិទភ្នែកបិទច្រមុះខ្លះហើយទៅចាញ់ហើយកុំនិយាយអីកុំធ្វើអីប្រេះប្រដាប្រយ័ត្នងាប់អើយតែមិនមែនងាប់ពួកនឹងឯងទេ អាជាតិឥឡូវរឿងនេះទុកសិនណាម៉ែកុំហ៊ានធ្វើឲ្យបងហ្វុងទេសំខាន់ឥឡូវនេះត្រូវតែយកឈាមបងលីតាដែលសល់ពីពូវ៉ាហើយឈាមបងហ្វុងដែលម៉ែក៏បានឈាមមិញដើម្បីយកធ្វើតែ DNA ហើយហើយយើងត្រូវទៅរកពូវ៉ាដើម្បីជួយគ្នារកបងលីតាឲ្យឃើញ អូខេអញ្ចឹងយើងបែកចែកគ្នាតាមហ្នឹងណាដាច់ខាតត្រូវតែធ្វើឲ្យពីអ្នកគាត់ជួបគ្នាវិញអត់ទេម៉ែម៉ែម៉ែគាត់នឹងខុសហើយខ្ញុំតាណាខ្ញុំខ្ញុំខ្ញុំអស់ខ្លាចខ្ញុំខ្ញុំនឹងមកហ្វម៉ែមកបងអូនកានេះអត់ទេ ឃ្លានឃ្លានឃ្លានណាឃ្លាន ហេនាងធ្វើអីដល់ ប្តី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 ខ្ញុំនៅណាប្តីប្តីខ្ញុំនៅណាប្តីកូនកូនកូនអេអេកានអេអេកានអនអនអនមិនប៉ាណាអនកូនកូនណាកូនណា រំលោភលីតា។